សូមនមស្ការថ្វាយបង្គំរតនត្រ័យដោយសេចក្តីជ្រះថ្លាសូមថ្វាយបង្គំទេរានទេរៈគ្រប់ព្រះអង្គទាំងអស់ចរន្តពុទ្ធបុព្វស័តទាំងនៅស្រុកខ្មែរទាំងនៅក្រៅប្រទេសហើយឥឡូវនេះខ្ញុំគណៈអាត្មាភាពនៅទីក្រុងឡូឡូវែលរដ្ឋ Massachusetts សហរដ្ឋអាមេរិកមកក្នុងរយៈពេលខ្លីក្នុងកម្មវិធីចូលឆ្នាំឃើញពុទ្ធបរិស័ទទាំងនៅក្នុងស្រុកទាំងនៅក្រៅស្រុកកំពុងរៀបចំធ្វើកម្មវិធីអបអរសាទរពិធីបុណ្យចូលឆ្នាំជីវប្បញ្ញាខ្មែររបស់យើងទំនៀមទម្លាប់រៀបចំឲ្យមានកម្មវិធីចូលឆ្នាំយើងចូលឆ្នាំច្រើនដងទាំងចូលឆ្នាំសកលចូលឆ្នាំខ្មែរចូលឆ្នាំចិនចូលឆ្នាំអីចឹងដែរក៏មានច្រើនបើចូលឆ្នាំខ្មែរនេះជីវប្បញ្ញារបស់ប្រជាជាតិរបស់យើងជាកាសមួយដែលកូនចៅបានទៅជួបជុំមាតាបិតាក្រុមគ្រួសារខ្ញុំកណាអាត្មាចង់សនំពោដែរបងប្អូនដែលទៅពីភ្នំពេញទៅស្រុកកំណើតហ្នឹងបើមានពេលឱកាសអាចចុះពីឡានចុះពីម៉ូតូកុំគាត់ទៅជំរាបសួរឪពុកម្ដាយខ្ញុំគណៈថាពេលគិតថាជំរាបសួរឪពុកម្ដាយហ្នឹងវាស្រាលពេកបើនិយាយពីថាទឹកចិត្តដែលគាត់ស្រឡាញ់មើលថែអាសាបីបាច់យើងហ្នឹងខ្លាំងខ្លាណាយើងជួបអ្នកណាក៏យើងជំរាបសួរបានដែរដល់ពេលយើងក៏ទៅជួបម៉ែឪហើយយើងជំរាបសួរម៉ែឪដែរដូចជាមិនសូវជាឲ្យតម្លៃឪពុកម្ដាយនឹងខ្លាំងអញ្ចឹងបានខ្ញុំគិតថាចុះពីលើឡានក្ដីចុះពីលើម៉ូតូក្ដីពេលទៅជួបឪពុកម្ដាយនឹងបើគាត់នៅពីអ្នកទៅថ្វាយគុំក្បាលដល់ដីសម្ដែងទឹកចិត្តស្រឡាញ់គាត់ហើយបើគាត់នៅដល់ឡែកពីគ្នាថ្វាយគុំគាត់ពីរដងម៉ែម្ដងឪម្ដងមើលជារឿងមួយល្អណាស់ដំបូងអាចជារឿងថារឿងអៀនមិនសូវចង់ធ្វើអីអីចឹងប៉ុន្តែខ្ញុំកណាអាត្មាភាពគិតថាបើយើងទម្លាប់ធ្វើទៅវាបានបន់មកខ្លួនឯងផងបានជាគំរូដល់កូនមកជាមួយនឹងផងអើឃើញថាអូក៏ទៅគេថ្វាយគុំគេគោរពឪពុកម្ដាយនឹងដោយទឹកចិត្តអស់ពីកម្លាំងកាយកម្លាំងចិត្តមែនច្បាស់ដល់ដីមែនហើយមកចំណុចទៀតនឹងបើសិនជាឧទាហរណ៍ថារៀបចំរបស់របរបាយទឹកជូនដល់ឪពុកម្ដាយនឹងគុំគ្រាន់ណាប្រើកូនប្រើចៅហើយអីជូនយាយជូកាតផ្ទះក្បែរគ្នាអញ្ចឹងអពុកនឹងជាពិសេសមិនសូវបានយកអីជូនយាយទេច្រើនប្រើចៅអីចឹងទៅ
អានឹងជារឿងមួយល្អសម្រាប់ចៅប៉ុន្តែខ្លួនឯងនេះអត់បានផ្ដល់ភាពជាគំរូដល់កូនខ្លួនឯងឯងបើយើងទៅយើងទៅថ្វាយបង្គំឪពុកម្ដាយហើយនាំកូននឹងទៅផងហើយជូនយាយអញ្ចឹងវាបានជាគំរូដល់កូនថ្ងៃក្រោយបើវាត្រូវធ្វើជាមួយយើងក៏វាយកគំរូពីយើងទៅដែរបើយើងគ្រាន់តែឲ្យវាទៅជូនយាយអានឹងជារឿងមួយខាតបងភាពជាគំរូរបស់យើងដល់លោកអូនចាំមើលជួយលើកហ៊ីតនោះមកណេះទីបានឯពឹងទេបងអូនអូននឿនណាផៃទោះឲ្យជំរាបជូនញាតិញោមនៅស្រុកនេះយ៉ាងបជាបន្តិចអឺគណៈសមើចឹងក្នុងឱកាសពេលនេះជាកម្មវិធីបុណ្យចូលឆ្នាំដែលយើងបានមានពេលទៅជួយទៅមើលឪពុកម្ដាយរយៈពេលមួយឆ្នាំទៅម្ដងពីរដងហើយបើថាត្រូវជូនលុយជូនកាក់ឪពុកម្ដាយហ្នឹងក៏ជូនឲ្យច្រើនណាកុំខ្លាចអស់ពេកអ្នកខ្លះទៅស្រុកម្ដងអញ្ចឹងទៅជូនពុកម្ដាយ10 20ម៉ឺនហើយនាំគ្នាផឹកស៊ីអាយបាយចឹងទៅម៉ែឪបោះផ្ទះលាងចានឲ្យវិញចឹងក៏មានដែរចឹងអាហ្នឹងយើងគួរប្រយ័ត្នប្រយែងទាំងអស់គ្នាយើងរៀបចំរបស់របរឲ្យវាជារបស់ប៉និតជូនលោកឪពុកអ្នកម្ដាយឲ្យបានរៀបចំតយធននឹងទៅប្រគេនប្រសងនៅវត្តហើយសូមឲ្យឧទ្ទិសកុសលនឹងដល់ជីដូនជីតាមកកងយើងផងកុំឲ្យគាត់ទៅប្រគេនទៅចោលពីព្រោះចូលឆ្នាំនឹងយើងធ្វើចំពោះព្រះរស់របស់យើងឪពុកម្ដាយដែលយើងនៅមានជីវិតហើយនឹងជូនដល់អ្នកដែលបានធ្វើមរណកាលទៅអីជីដូនជីតាមកកងប៉ុន្តែដើម្បីបានដល់គាត់ហ្នឹងវាតលយើងចេះឧទ្ទិសឧទ្ទិសហ្នឹងមិនចាំបាច់អីបល័យបកូអីក៏បានដែរបើយើងមិនចេះយើងគ្រាន់ថាសូមឧទ្ទិសកសលជូនដល់លោកឪពុកអ្នកម្ដាយជីដូនជីតាអីចឹងទៅបើមានអាចារ្យនាំក៏ថាតាមអាចារ្យទៅប៉ុន្តែកុំភ្លេចនៅក្នុងចិត្តយើងអាចទិសបានឬក៏ចេញជាវាចាមកសូមទិសបនកសាលនេះជូនដល់លោកឪពុកអ្នកម្ដាយហើយថាក្នុងថ្ងៃហ្នឹងជាថ្ងៃបនចូលឆ្នាំសិរីសួស្តីហ្នឹងសូមឲ្យបានវាជាសិរីសួស្តីមែនហើយវាជាបនមែនកុំឲ្យថ្ងៃហ្នឹងវាប្រែក្លាយទៅជារឿងអកុសលឬក៏អពមង្គលដោយប្រការផ្សេងផ្សេងមួយគឺរឿងគ្រឿងសង្វឹងវាអាចបង្កឲ្យមានគ្រោះថ្នាក់នឹងច្រើនមែនទែននៅក្នុងពិធីបុណ្យធំធំមួយមួយជាពិសេសក្នុងបុណ្យចូលឆ្នាំយើងហ្នឹងតើយើងរក្សាកាយវិចារចិត្តហ្នឹងឲ្យបានល្អយើងមើលខ្ញុំកណ្ដាលថាពីនឹកឃើញរឿង
យើងដឹងហើយសេរីសុស្ដីក្នុងកម្មវិធីបុណ្យចូលឆ្នាំហ្នឹងតាមរឿងធម្មបាលកុមារហ្នឹងថាសេរីសុស្ដីពេលផឹកពេលងើបឡើងឲ្យលុបមុខពេលថ្ងៃឲ្យនេះដើមទ្រូងហើយពេលយប់ហ្នឹងឲ្យលាងជើងហ្នឹងបើយើងគិតឲ្យងាយសាមញ្ញទៅថាសុរពីណាដែលងើបលឹមឡើងមិនលុបមុខវាសិតថាវាសិតតែលុបមុខទាំងអស់ទៅគ្នាហ្នឹងប៉ុន្តែសួរថាគ្រប់គ្នាសិតតែបានសេរីសួស្តីគ្រប់គ្នាតែមិនប្រកាសទេអឺឧរងើបឡើងមួម៉ៅស្មុកស្មាញជេរកូនជេរចៅអាហ្នឹងមានសេរីសួស្តីមកពីណាជារឿងអពមង្គលទាំងពលឹមហ្នឹងបើទោះជាយើងលុបមុខបើទោះជាយើងលាបម្សៅបើទោះជាយើងដាក់ក្រែមបាញ់ទឹកអប់ទៀតក៏ដោយអញ្ចឹងសេរីសុស្ដីនៅពេលព្រឹកហ្នឹងវាមិនមែនកើតដោយសារគ្រាន់តែយើងលុបមុខប៉ុណ្ណឹងឯងប៉ុន្តែតាមក្បួនចិត្តសាស្ត្រក្តីហើយនៅក្នុងពុទ្ធសាសនាក្តីចាំបាននៅក្នុងវត្តអារាមហើយនឹងចាស់ទុំអីគាត់ព្រលឹមឡើងគាត់ធ្វើកិច្ចនមស្ការបរតនត្រៃអឺសមាធិអីចឹងទៅដើម្បីឲ្យអារម្មណ៍ពេលព្រឹកហ្នឹងវាជ្រះថ្លាហើយតាមបួនចិត្តសាស្ត្ររយៈពេលព្រលឹមឡើងហ្នឹងមានសារៈសំខាន់សម្រាប់ថ្ងៃហ្នឹងបើឧទាហរណ៍ថាព្រលឹមឡើង1ម៉ោង2ម៉ោងហ្នឹងអារម្មណ៍ជ្រះថ្លាមួយថ្ងៃនឹងអាចនឹងបានជោគជ័យច្រើនប៉ុន្តែផ្ទុយទៅវិញបើឧទាហរណ៍ថាមួយថ្ងៃងើបលឹមឡើងនឹងមួម៉ៅក្តៅក្រហាយសម្បិតតែមានរឿងតិចក៏ក្តៅក្រហាយស្មុគស្មាញដល់មួយថ្ងៃពេញដែរដោយសារយើងបណ្ដោយឲ្យចិត្តនឹងវាមានផលមិនល្អនៅក្នុងពេលលឹមឡើងនឹងចឹងជារឿងមួយដែលយើងត្រូវប្រយ័ត្នប្រយែងក្នុងឱកាសពេលផឹកតែឆាជាសេរីសុស្ដីហ្នឹងវាកើតចេញពីមាត់វាកើតចេញពីតិចវាកើតចេញពីភ្នែកក្នុងក្បាលក្នុងពេលផឹកហ្នឹងមុខយើងមិនមែនមាត់មិនមែនភ្នែកមានតិចមានក្បាលខ្ញុំបើឧទាហរណ៍ថាយើងព្រលឹមឡើងយើងមកឆែកទៅមើលអា Facebook គេជេរបចោលគ្នាគេប្តឹងផ្ដាល់គេកាប់ចាក់ដាច់ដៃដាច់ជើងអាហ្នឹងអពមង្គលហើយអាហ្នឹងបើយើងប្រមូលតែរឿងអាក្រក់អាក្រក់មកចូលតាមភ្នែកយើងមានរឿងអីទៅអឺសេរីសុស្ដីកើតចឹងបានណា technology smartphone នេះជាគ្រោះថ្នាក់មួយដល់ state អារម្មណ៍របស់យើងខ្ញុំគណនាមកពីជួបមួយអ្នកធ្វើការនៅក្រុមហ៊ុន Google កាលពីខែមុននៅបាលីប្រទេសឥណ្ឌូនេស៊ីហ្នឹងគេប្រាប់ថាជាអកុសលក្រុមហ៊ុន technology ទាំងអស់គេមានក្រុមជំនាញ expert គេមកក្រុមសិក្សាអំពីអរិយាប័ត្ររបស់អ្នកប្រើប្រាស់ថាតើគេបង្កើតកម្មវិធីអីដើម្បីឲ្យមនុស្សហ្នឹងញៀននឹងប្រើរបស់ហ្នឹងហើយមួយដែលធ្វើឲ្យមនុស្សញៀនប្រើរបស់ហ្នឹង
គឺ notification ឲ្យ load មកតឹងតឹងតឹងកំពុងធ្វើការពី3នាទីតឹងពីធ្វើការពី3នាទីតឹងហើយយើងគ្មានបានធ្វើការអីវល់ទៅរត់ទៅរោតាសំឡេងតឹងតឹងបោះទូរស័ព្ទ smartphone ហ្នឹងហើយយូរយូរទៅគេហៅថាជាមនុស្ស multitask multitask ហ្នឹងធ្វើការងារច្បូកច្បល់ដល់ការងារច្បូកច្បល់អត់បានជាប្រយោជន៍សាច់ការអីប្រមាណទេអញ្ចឹងបានរយៈពេលព្រឹកហ្នឹងគេមិនសូវឲ្យកាន់ទូរស័ព្ទប្រមាណទេពីព្រោះត្រូវការពៀចិត្តគំនិតហ្នឹងឲ្យរៀងស្រស់ថ្លាសុបាយចិត្តមករយៈពេលកន្លះម៉ោងមួយម៉ោងហ្នឹងសិនចាំហើយចាំត្រូវការមកមើលអ៊ីមែលឬក៏ message អីអីចឹងហើយបើយើងបដោយឲ្យទូរស័ព្ទហ្នឹងទៅជាអ្នកបញ្ជាយើងវិញអានឹងគ្រោះថ្នាក់គេធ្វើការសិក្សាស្រាវជ្រាវចំពោះអ្នកប្រើ social media ហ្នឹងអ្នកដែលអង្គុយចាំមើលអញផុសទៅគេ like ប្រមាណគេ share ប្រមាណអូអញដាក់ profile រូបនេះទៅមើលទៅអានេះគេចូលចិត្តអានេះគេមិនសូវចូលចិត្តហើយអ្នកដែលដូរ profile ច្រើនដងច្រើនលើក្នុងរយៈពេលខ្លីហ្នឹងអ្នកនឹងសតើអ្នកជាសញ្ញានៃអ្នកដែលមានបញ្ហាផ្លូវចិត្តដែរពីព្រោះយើងលក់ខ្លួនទៅឲ្យនឹង social media ហ្នឹងយើងរស់នៅដើម្បីឲ្យតែគេវាយតម្លៃយើងថាល្អមិនល្អយើងអត់ចេះស្វែងរកសេចក្តីសុខសម្រាប់ខ្លួនឯងគួរថ្នាក់មែនតើប្របំណងរបស់ social media ហ្នឹងធ្វើឲ្យយើងគេហៅ entertain ធ្វើឲ្យយើងសប្បាយប៉ុណ្ណាផ្ទុយទៅវិញតើកាលណាយើងលងខ្លួនជាមួយវាវាមកសម្រាប់យើងបន្តិចម្ដងបន្តិចម្ដងគេស្រាវជ្រាវពីរឿងអ្នកដែលប្រើ social media ហ្នឹងទាំងអស់ទាំង Instagram ទាំង Facebook ទាំងស្អីស្អី LinkedIn ទាំងស្អីស្អីទាំងអស់ហ្នឹងប្រើយូរយូរទៅកើតជាជំងឺ stress ជំងឺ loneliness ហើយនឹងជំងឺ depression ទៀតផងដោយសារយើងមួយថ្ងៃមួយថ្ងៃដើរតែនៅផ្ទះគេយើងឧទាហរណ៍ថាយើងមាន friend 5000នៅក្នុង Facebook ចាស់ឧទាហរណ៍តែបើមានមិត្តភ័ក្តិតាមអ្នកណាម្នាក់ផងឯហ្នឹង share ដល់ហើយយើងគ្រាន់តែឃើញ status គេហ្នឹងយើង share តាមគេដែរហើយឧទាហរណ៍ថាមួយថ្ងៃមានមិត្តភ័ក្តិយើង100អ្នក share ទៅយើងមិនងប់ទេយើងអង្គុយថាឆ្លងអាជំងឺសែតពីគេហ្នឹងមួយថ្ងៃហ្នឹងខូចខួរក្បាលអស់ហើយហើយវានៅក្នុងហ្នឹងវាមានអារឿងជេរបន្តិចផ្ដាសារឿងក្តៅក្រហាយរឿងកັບចាក់គ្នាហើយដល់យើងដើរទៅជួបប្រទះតាអារម្មណ៍ដែលមិនល្អដែលក្តៅក្រហាយហ្នឹងអាហ្នឹងយើងក្តៅក្រហាយហើយមិនបានសុខទេបងសុំបងសុំទឹកមកដបបានហ្នឹងជំរាបជូនបងប្អូនដែរនៅ level នេះនៅវត្តពលិពុទ្ធចៈអរគុណច្រើនបងទីគណៈកម្មការគាត់នៅក្មេងមិនបានជួយកិច្ចការងារវត្តច្រើនអីតិចតិចមិនសមមិញធ្លាក់តកខ្ញុំកណ្ដាលថាពី
ទាញត្រឡប់មកវិញតែពីរឿង social media នេះជាកន្លែងសម្រាប់ស្វែងរកកំណប់ផងជាកន្លែងចោលសម្រាប់ផងគេឆ្ងល់ថាហេតុអីបានអ្នកដែលប្រើ social media នឹងច្រើនពេកទៅជានាំឲ្យមានជំងឺ loneliness វិញពីព្រោះ connection ច្រើនណាស់ហើយមិនក៏ទៅជាជំងឺ stress វិញហើយមិនក៏ទៅជាកើតជាវិបត្តិផ្លូវចិត្តវិញក្នុងរយៈពេលយូរឥឡូវមិញជាឧទាហរណ៍ស្រាប់ដែលនាំឲ្យយើងកើតជំងឺ stress គឺយើងឆ្លងនៅពេលដែលគេ post status sadតែថាមិនសบายចិត្តយើងឆ្លងអានឹងមកអានឹងមួយទី2ឧទាហរណ៍ថាមិត្តភ័ក្តិនឹងនៅក្នុង Facebook នឹងយើងមិនសូវជាចូលចិត្តទេប៉ុន្តែវាបានជាប់ជាមិត្តភ័ក្តិរួចហើយជា friend រួចហើយហើយមួយថ្ងៃអ្នកនឹងផុសតារឿងរបស់ brand ផុសតារឿងសบายក្អាក្អាយផុសតារឿងខ្ជូតខ្ជូតអីចឹងរូបថតហើយយើងចិត្តតាមួម៉ៅវាអួតទៅវិញអញ្ចិនហឹកវាណាអីអីចឹងទៅអានឹងឆ្លងរោគមួយដែរអញ្ចឹងបានសំខាន់ណាការរាប់អានមនុស្សផ្ទាល់ក្តីការរាប់អានមនុស្សនៅលើបណ្ដាញសង្គមនឹងក្តីជារឿងមួយដែលយើងត្រូវប្រយ័ត្នប្រយែងពីព្រោះវាអាច emotional contagious ភាសាអង់គ្លេសមានន័យថាអារម្មណ៍នឹងឆ្លងគ្នាទឹកចិត្តហ្នឹងវាឆ្លងគ្នាពេលយើងឃើញគេសែតយើងសែតដែរពេលយើងឃើញគេសប្បាយបើជាមិត្តភក្តិល្អយើងសប្បាយដែរពេលយើងមិត្តភក្តិយើងមិត្តយើងមិនសូវចូលចិត្តឃើញទៅវាមូម៉ៅយើងអាហ្នឹងបើនិយាយពីរោគជំងឺថ្លើមវិញយើងអត់មានប្រព័ន្ធការពារវាមានអង់ទីកោហើយដល់អញ្ចឹងមេរោគមកឆ្លងចូលថ្លើមយើងបានបើយើងមានអង្គតិកោការពីរឹងមាំទៅមេរោគមិនសូវចូលក្នុងខ្លួនយើងខ្លាំងទេយើងដូចថាចាក់ថ្នាំការពីយើងមានស្មារតីរឹងមាំយើងមិនសូវទៅប្រឡូកប្រឡាក់ជាមួយនឹងអារម្មណ៍ទាំងអស់នឹងពេកទេកុំឲ្យរបស់នឹងជាអ្នកបញ្ជាយើងជាអ្នកបញ្ជាខ្លួនឯងវិញអានឹងបានយើងបានសុកច្រើនហើយយើងមើលរហងាយទៅជួបគ្នាជួបមុខគ្នា3 4អ្នកអង្គុយទល់មុខប៉ុន្តែភ្នែកនៅទូរស័ព្ទនៅតែមិនសូវបានជជែកគ្នាអីប្រមាណនេះឥឡូវខ្ញុំក៏ថាទៀតទាញត្រឡប់មកវិញរឿងសេរីសុស្ដីនៅពេលព្រឹកវានៅមុខយើងនៅមុខយើងវាមានភ្នែកវាមានមាត់វាមានត្រចៀកតែព្រលឹមឡើងស្ដាប់អីដែលនាំឲ្យចម្រើនចិត្តស្ដាប់ធម៌ទេសនាស្ដាប់ស្អីដែលថាជាការធ្វើឲ្យចិត្តនឹងស្រស់ស្រាយសប្បាយរឹងមាំជ្រះថ្លាអានឹងបានវាសេរីសុស្ដីចូលតាមត្រចៀកមកឲ្យបើយើងព្រលឹមឡើងយើងតែរួមក្តៅក្ហាយជាបន្តិចអីអីគ្នាមកអានឹងអត់បានសេរីសុស្ដីទេអានឹងជួនកាលនេះស្ដាប់ជេរគេវិសាលវិយប់មកមិនទាន់អស់ចិត្តព្រលឹមឡើងបើកស្ដាប់ទៀតអីទៅអានឹងគ្រោះថ្នាក់ហើយនឹងចិត្តគំនិតរបស់យើងនេះដែលក៏
្វើឲ្យយើងមានអារម្មណ៍ល្អឬក៏អារម្មណ៍មិនល្អនៅពេលព្រលឹមឡើងនឹងដែរតែកាលណាបើយើងឆាប់ឆេវឆាវមួម៉ៅព្រលឹមឡើងរៀងស្មុកតុកសិចអីចឹងអាហ្នឹងបាច់ទៅសួរគ្រូទាយវត្តភ្នំណាទេអាហ្នឹងវាអត់មានសេរីសួស្តីទេចូលឆ្នាំ20ឆ្នាំទៀតក៏វាគ្មានសេរីដែរបើពីចិត្តគំនិតយើងវាមិនស្រឡះមិនស្រឡំផងអញ្ចឹងវាតលថាយើងរៀនលះរៀនកាត់រៀនអត់ឱនរៀនយកយល់រៀនខន្តីរៀនមានបញ្ញារៀនញញឹមរៀនស្រស់ស្រាយរៀនសប្បាយអញ្ចឹងទៅអាហ្នឹងបានវាវាមានសេរីសុស្ដីមែនហើយអ្នកដែលមានសេរីសុស្ដីហ្នឹងជាមូលហេតុនាំឲ្យមានទ្រព្យនៅក្នុងធម៌ថាអ្នកដែលមានសេរីទើបមានទ្រព្យហើយសេរីហ្នឹងស្អីគេទៅសេរីហ្នឹងជាមនុស្សដែលមើលទៅគួរឲ្យស្រឡាញ់គួរឲ្យរាប់អានគួរឲ្យនិយាយរកគួរឲ្យប្រស្រ័យជាមនុស្សមានគេហៅមនុស្សមានដំណោយទៀនណាបើនៅក្នុងសិលលោកហៅថាជាមនុស្សមានសិលសិលហ្នឹងស្អីគេវាសិលវាមានពីរវាមានចរិតសិលអ្វីដែលយើងគួរធ្វើទៅទៅជំរាបសួរញញឹមរស់រាយរាក់ទាក់លើកបាយលើកទឹកអញ្ចឹងទៅអាហ្នឹងចរិតសិលមានន័យថាការគួរសមដែលគួរតែធ្វើឲ្យមនុស្សហ្នឹងមានសិលហ្នឹងគឺគេស្រឡាញ់គេជួយចិត្តដែរអានឹងមួយទី2លោកហៅថាវិរិតសិលអ្វីដែលយើងគួរជៀសវាងឧទាហរណ៍ថាយើងកុំទៅលួចកុំទៅឆក់កុំទៅប្លន់គេអីចឹងទៅតែកាលណាលួចឆក់ប្លន់គេឬក៏កាប់គេស៊ីខ្សែលើគេគេមិនរស់ស៊ីជាមួយឯងគេរស់ស៊ីម្ដងហើយគេឈប់រស់ស៊ីជាមួយឯងចឹងជារឿងមួយដែលមនុស្សដែលអត់មានអំណោយទានហ្នឹងគេមិនចង់រស់ស៊ីជាមួយទេចឹងជាសរុបមកវិញថាសេរីសុស្ដីពេលផឹកហ្នឹងវាកើតនៅមុខយើងប៉ុន្តែវាមិនមែនគ្រាន់តែលុបមុខឲ្យកើតទេវាតលើយើងចេះប្រមូលសេរីសុស្ដីមកតាមមាត់បើនិយាយស្ដីនឹងគុំមិនគំរោះគំរើយផ្អែមល្ហែមទុនភ្លុនជាដំបូងសិនអញ្ចឹងទៅពេលព្រលឹមឡើងហ្នឹងហើយស្ដាប់រឿងល្អមើលក៏រឿងល្អគិតក៏រឿងអ្វីដែលត្រឹមត្រូវអ្វីដែលល្អដែរគុំសូវអាគុំសូវប្រមូលអារឿងមួម៉ៅក្ដៅក្រហាយមកច្រើនពេកហើយបើពេលថ្ងៃយើងថាសេរីសុស្ដីនៅដើមទ្រូងអញ្ចឹងចាស់យកទឹកមកស្លាបឲ្យត្រជាក់អញ្ចឹងទៅឬក៏ងូតទឹកអញ្ចឹងបើសួរថាអ្នកណាដែលមិនងូតទឹកអ្នកណាដែលក្ដៅហើយមិនយកទឹកមកលាបដើមទ្រូងវាសិតតែងូតទឹកគ្រប់គ្នាប៉ុន្តែសួរថាសេរីសុស្ដីមានគ្រប់គ្នាតែមិនអញ្ចឹងឯងបើយើងនិយាយទៅដល់ថាសេរីសុស្ដីនៅដើមទ្រូងក្នុងដើមទ្រូងវាមានបេះដូងអញ្ចឹងចាអញ្ចឹងបន្ទាប់ឡើយយើងមានចិត្តត្រជាក់បន្តិចការងារគុំប្រុងប្រៅឆេវឆាវមុំម៉ាំងតែអាហ្នឹង
អូអត់មានសេរីទេចាក់ទឹក20ប៉ោតទៀតក៏អត់មានសេរីសួស្តីអីដែរវាធម្មតាអឺផ្ដល់សេចក្តីស្រឡាញ់ភាពញញឹមរស់រាយរាក់ទាក់ជួយសង្គ្រោះអរអ្នកដតីទៅអានឹងយើងអឺបានស្បានសុកច្រើនហើយនឹងនៅនឹងជើងយើងលៀងជើងយើងមុននឹងចូលគេងអញ្ចឹងតើឡាមានន័យថាបើយើងដេកទាំងសមកហ្នឹងយើងវាអត់សុកខ្លួនណាវាអឺគេងក៏មិនស្រួលក្លិនក៏មិនល្អសុខភាពហ្នឹងក៏មិនល្អដែរអញ្ចឹងបន្តឡាលៀងជើងស្អាតហ្នឹងក៏យើងនិយាយអញ្ចឹងហ៎បើអើជ្រើយើងហ្នឹងទៅគឺថាអឺសកម្មភាពរបស់យើងនឹងមិនបានប៉ះពាល់ដល់សេចក្តីសុខអ្នកដតីមិនទៅទាត់មិនទៅធាក់មិនទៅធ្វើបាបមិនយកទៅធ្វើអំពើអីដែលប៉ះពាលដល់អ្នកដតីបើធ្វើអំពើប៉ះពាលដល់អ្នកដតីទៅយើងវាមិនបានសុខគេតាមចងពីគេធ្វើបាបអីយ៉ាងវិញហើយអញ្ចឹងនេះគ្រាន់តែជាសេចក្តីអធិប្បាយបន្ថែមពីលើបនជួយឆ្នាំហ្នឹងឯងខ្ញុំកណាបានឱកាសមកសហរដ្ឋអាមេរិកនេះនៅទីក្រុងឡូវែលនេះមានពុទ្ធបរិស័ទបានស្ដាប់ធម៌អានឹងខ្លះដែរគាត់ក៏បានអញ្ជើញមកចូលជួបអីចឹងទាំងក្មេងទាំងចាស់អីចឹងទៅមានមួយចំនួនដែរបងអញ្ចឹងក្នុងរយៈពេលហ្នឹងនៅទីក្រុងឡូវែលសិនហើយបាទជាវាជួយឆ្នាំហើយមានពេលទៅកាលីហ្វ័រញ៉ាហើយនឹងកន្លែងផ្សេងផ្សេងបានខ្លះទៀតបងអឺបានឱកាសមកសម្រាកខ្លះផងអញ្ចឹងมันមានអីវែងឆ្ងាយទៀតទេគាត់តែចង់ចូលរួមជាធម្មទាននៅក្នុងកម្មវិធីបុណ្យជួយឆ្នាំនឹងដើម្បីឲ្យពុទ្ធបរិស័ទបានស្វែងយល់បន្ថែមហើយតាមខ្ញុំកថាភាពសង្កេតមើលនៅស្រុកអកៀងនេះវត្តស្រុកហ្នឹងវារលលុយរកាក់ហ្នឹងបានក្រនបើប៉ុន្តែបើនិយាយពីស្ថានភាពតាមផ្លូវចិត្តហ្នឹងក៏មានបញ្ហាច្រើនអឺអ្នកដែលធ្លាប់នៅស្រុកខ្មែរហើយមកនៅស្រុកនេះហ្នឹងវាយូរយូរទៅវាចង់នៅនេះចង់សមានសម្ពាធការងារហ្នឹងច្រើនជាងនៅស្រុកខ្មែរទៅទៀតក៏មានដែរអញ្ចឹងបានជាខ្ញុំគណៈធម្មភាពថានៅណាក៏មានបញ្ហាក្នុងស្ថានភាពណាក៏តែងតែជួបបញ្ហាដែរអញ្ចឹងទៅតើមានស្អីដើម្បីជួយស្ថានភាពផ្លូវចិត្តហ្នឹងឲ្យវាបានរៀងប្រសើរតាមការស្រាវជ្រាវរបស់កោវិរៃភូមិភំពេញហ្នឹងនៅស្រុកខ្មែរយើងមានអ្នកដែលមានវិបត្តិផ្លូវចិត្តហ្នឹងច្រើនមែនតើច្រើនហើយរហូតដល់ភាគរយហ្នឹងច្រើនណាស់គួរឲ្យកត់សម្គាល់មែនតើហើយក្នុងចំណោមហ្នឹងគឺមនុស្សវ័យកដាលយុវវ័យវ័យកដាលហ្នឹងជាអ្នកប្រឈមមុខនឹងបញ្ហាផ្លូវចិត្តហ្នឹងច្រើនជាងគេហើយជំងឺដែលប៉ះពាល់ដល់
ប្រជាជនខ្មែរយើងហ្នឹងមានជំងឺថប់បារម្ភជំងឺបាក់ទឹកចិត្តហើយនឹងមួយទៀតបាក់ស្បាតដែលធ្វើឲ្យមនុស្សហ្នឹងអ្នកខ្លះទៅអស់សង្ឃឹមចេះតែស្មុគចេះតែស្មាយចេះតែឆេវឆាវចេះតែប្រងប្រៅចេះតែមួម៉ៅអីចឹងទៅដោយសារតែមួយថាអាចពីកតាមូលហេតុអីក្នុងជាសាស្ត្រពេទ្យគេរកឃើញហ្នឹងគឺដោយសារកតាជីវសាស្ត្រអ្នកនឹងប្រើថ្នាំឬក៏គ្រោះថ្នាក់ត្រូវក្បាលអាចនាំឲ្យមានវិបត្តិផ្លូវចិត្តឬក៏មួយចំណុចទៀតនោះគឺរឿងចិត្តសាស្ត្រចេះតែគិតចេះតែប្រៀបធៀបចេះតែគេល្អជាងអញអញអន់ជាងគេមើលគេនោះកូនគេគេល្អម៉ែអញវាមិនល្អដូចគេគេមានម៉ូតូគេមានឡាននោះគេមានវិឡាអញវាអត់គេមានស្អីខ្សែពាក់ស្អីពេជ្រអីចឹងទៅយើងប្រៀបធៀបជាមួយគេដល់ពេលអាផ្នត់គំនិតចេះតែបន្ទោសខ្លួនឯងចេះតែបន្ទោសម៉ែចេះបន្ទោសអ្នកនេះចេះតែបន្ទោសអ្នកនោះទៅអាស្ថានភាពផ្លូវចិត្តហ្នឹងដុនដាបទៅដុនដាបទៅចឹងអារឿងការគិតហ្នឹងវាជារឿងមួយសំខាន់ដែរដែលយើងត្រូវរៀបចំផ្នត់គំនិតឲ្យបានល្អដើម្បីកុំឲ្យយើងដាក់បន្ទុកលើខ្លួនឯងពេកហើយមួយចំណុចទៀតកត្តាសង្គមឧទាហរណ៍ថាការងារច្រើនស្មុគស្មាញទទួលខុសត្រូវចំម៉ែចំឪចំកូនវល់វល់វល់វ៉ាក់ហើយដល់ពេលស្ថានភាពសង្គមនឹងខ្លាំងពេកធ្វើឲ្យយើងមានបញ្ហាក៏ច្រើនដែរអញ្ចឹងបានជាតលែចាប់ដើមរៀនសូត្ររៀបចំចិត្តគំនិតនឹងឲ្យបានត្រឹមត្រូវតាមរយៈការផ្សាយគប់ជាមួយមនុស្សល្អអានក៏អានអត្ថបទល្អមើលមើលក៏រឿងដែលនាំឲ្យចម្រើនចិត្តមិនមែនហាមឃាត់មិនឲ្យមើលព័ត៌មានស្អីស្អីទេមើលមកលមមដឹងស្ថានភាពអញ្ចឹងទៅប៉ុន្តែកុំឲ្យចំណាយពេលទាំងអស់ពេកដើម្បីមើលរឿងក្តៅក្រហាយនោះយើងវាក្តៅក្រហាយដែរអញ្ចឹងវាមានចំណាយពេលដើម្បីស្ដាប់ធម៌ដើម្បីចម្រើនសមាធិដើម្បីសែបគប់ជាមួយមនុស្សល្អដើម្បី relax ហើយមានពេលឱកាសនឹងអាចធ្វើសមាធិទៅជាមួយអ្នកណាក្រុមណាអីចឹងទៅខ្ញុំគិតថាភាពមានកម្មវិធី Mindful Monday មួយដែរនៅហាងរតនគិរីនៅក្បែរមានឯករាជ្យហ្នឹងមានធ្វើសមាធិមិនជាគ្រូមិនជាម៉អីទេដោយសារតែបានសហការមួយលោកគ្រូឈុននីនឹមឈុននីហ្នឹងហើយខ្ញុំកណាគាត់ជួយដល់ជាវាតខ្លះៗទៅនៅក្នុងថ្ងៃហ្នឹងហើយគេនាំធ្វើសមាធិទៅហើយជាការចូលរួមទេមិនជាអ្នកជំនាញ expert អីផ្នែកហ្នឹងប៉ុន្តែគាត់ថានឹកឃើញមានមនុស្សយើងមានបញ្ហាស្មុគស្មាញតាមផ្លូវចិត្តនឹងច្រើនអញ្ចឹងទើបចូលរួមហើយបើថាធ្ងន់ធ្ងរហ្នឹងតែទៅជួបគ្រូយោបល់ជាមួយគ្រូពេទ្យដើម្បីបានថ្នាំព្យាបាលបើថ្នាំព្យាបាលមួយមុខមិនអាចជួយសង្គ្រោះបានទាំងស្រុងទេតលែ
មានការស្វែងយល់ពីបញ្ហាក្នុងជីវិតនឹងអាចហ៊ានទទួលស្គាល់មិនដូចថាប្រឆាំងពេកទេយុអ្នកដែលកើតទុកនឹងភិកច្រើនមិនព្រមទទួលស្គាល់ការពិតនៃជីវិតឧទាហរណ៍បាត់បង់ប្តីបាត់បង់កូនបាត់បង់ម្ដាយបាត់បង់បងប្អូនអីចឹងច្រើនតែច្រើនតែចង់បានមកវិញហ่ารឿងដែលវាមិនអាចទៅរួចហ្នឹងអាហ្នឹងនាំឲ្យកើតទុកខ្លាំងអញ្ចឹងបានយើងត្រូវបងប្អូនយកចិត្តទុកដាក់ក្នុងការអប់រំចិត្តរបស់យើងនឹងឲ្យវាត្រូវការចាប់ផ្ដើមតាំងពីក្នុងគ្រួសារមកម្ល៉េះខ្ញុំក៏អាចចិត្តទាំងគួយគិតថានៅក្នុងគ្រួសារយើងមិនមែនឲ្យតម្លៃទៅពីរឿងរៀនបានពិន្ទុល្អមិនមែនឲ្យតម្លៃទៅពីរឿងស្ទ្របសម្បត្តិកិត្តិយសហេត្រូវឲ្យតម្លៃទៅលើសុខុមាលភាពផ្នែកផ្លូវចិត្តឧទាហរណ៍ថាបើម៉ែឪវាយគ្នាជេរប្រចោលគ្នាស្ដីបន្ទោសថាឲ្យកូនខ្លាំងពេកកូននឹងប៉ះពាល់ស្ទេអារម្មណ៍ហើយតាមក្បួនពេទ្យនៅពេលដែលយើងធ្វើឲ្យកូនយំឬក៏ទុកកូនដែលយំចោលមិនយកចិត្តទុកដាក់នឹងធ្វើឲ្យក្មេងនឹងពេលធំឡើងកើតទៅជាជំងឺកាចសាហាវaggressive ដូចថាកោងកាចហ្មងអីស្អីយើងបង្ហាត់បង្រៀនចឹងបានអាចេតាឃើញអ្នកខ្លះហ្នឹងចេះតែញាស់ក្មេងឲ្យយំអាហ្នឹងក្បួនពេទ្យក៏ដូចនៅក្នុងធម៌ដែរគឺធ្វើឲ្យមនុស្សហ្នឹង develop ធ្វើឲ្យអាភាពខាងក្រោតហ្នឹងវាកើនឡើងជាលំដាប់អង្គអង្គអង្គអន់ចិត្តអាធ្វើឲ្យក្មេងយំអីហ្នឹងអាហ្នឹងជាការបង្រៀនក្មេងឲ្យកាចឲ្យសាហាវអាហ្នឹងឯងដែលជាមូលហេតុក្នុងគ្រួសារពីដំបូងដែលពេលខ្លះក្រុមគ្រួសារហ្នឹងអត់ដឹងថាហ្នឹងដែលធ្វើឲ្យក្មេងហ្នឹងទៅជាកាចសាហាវអត់ដឹងឯងអញ្ចឹងកត្តាគ្រួសារហ្នឹងសំខាន់ណាស់តាំងពីទូជមកបើម៉ែឪចេះលួងចេះលោមចេះឲ្យតម្លៃចេះលើកទឹកចិត្តគឺលើកឧទាហរណ៍មួយនិយាយពីរឿងកូនជៀនពងទាហើយទៅវាខ្លោចហើយបើយកទៅឲ្យម៉ែម៉ែហ្នឹងស្ដីឲ្យហើយមិនខ្មែរមិនកើតទេហើយជៀនពងទាប៉ុណ្ណឹងគុំមិនបានស៊ីដែរចាក់ចោលទៅអារម្មណ៍ហ្នឹងវាជាប់ដក់នៅក្នុងខួរក្បាលក្មេងហ្នឹងដល់ពេលវាហ៊ានដល់អាយុ20 21 22វាចាប់ដើមនឹកថាអូម៉ែអញថាអញមិនកើតទេអញមិនខ្មេះទេអញគ្រាន់តែជៀនពងទាមួយកុំកើតទេអាសំឡេងហ្នឹងលងខួរក្បាលក្មេងហ្នឹងធ្វើឲ្យខួរក្បាលគឺឲ្យក្មេងហ្នឹងចាប់ដើមដាក់បន្ទុកលើខ្លួនឯងថាខ្លួនឯងអត់កើតទេអាហ្នឹងមួយគេលើកករណីហ្នឹងមួយដែរក្មេងហ្នឹងវាជៀនពងទាហ្នឹងវាខ្លោចហើយម៉ែនឹងផ្ទុយពីស្ដីបន្ទោសប្រាប់ថាអូកូនជៀនបានប៉ុណ្ណឹងក៏ល្អដែរប៉ុន្តែខុសបន្តិចអានេះវាចេះអានោះវាចុះបើធ្វើចេះទៅស្អាតល្អឆ្ងាញ់ហើយដល់កូននោះឧទាហរណ៍ដល់ជួបបញ្ហាក្នុងជីវិតថ្ងៃក្រោយនឹកឃើញដល់សម្ដីម៉ែថាអូអាជៀនពងទានឹងវាខូចម្ដងមែនប៉ុន្តែយើងអាចធ្វើឲ្យបានល្អប្រសើរជាងនឹងទៅទៀត
ដោយសារការលើកទឹកចិត្តរបស់ម្ដាយនឹងសំខាន់មែនតើអញ្ចឹងបានខ្មែរយើងមានពាក្យមួយថាគ្រូទាយម្ដាយថានឹងអតិពលនៃក្រុមគ្រួសារនឹងមានសារៈសំខាន់ខ្លាំងមែនតើអញ្ចឹងបានគេស្រាវជ្រាវមួយរវាងចិញ្ចឹមកូននៅក្នុងគ្រួសារហើយនឹងយកកូននឹងទៅចិញ្ចឹមក្រៅគ្រួសារយកកូនទៅចិញ្ចឹមក្រៅគ្រួសារត្រូវចំណាយអស់លុយ6ដងនៃការចិញ្ចឹមក្នុងគ្រួសារហើយលទ្ធផលនៃការចិញ្ចឹមនឹងមិនអាចល្អដូចនឹងកូននៅក្នុងគ្រួសារទេដោយសារសេចក្តីស្រឡាញ់ភាពស្និទ្ធស្នាលការតំណាក់តំណងមិនល្អដូចនៅក្នុងគ្រួសារឯងចឹងបានគេលើកទឹកចិត្តឲ្យកូនចៅនឹងនៅជាមួយឪពុកម្ដាយប៉ុន្តែតលឪពុកម្ដាយនឹងមានភាពជាគំរូល្អមួយការស្វែងយល់ការផ្ដល់ភាពកក់ក្ដៅដល់កូនចៅនឹងហើយពីព្រោះយុវវ័យនឹងដែលខ្ញុំថាភាពជួបមួយលោកគ្រូពេទ្យនឹងតានៅក្នុងគ្រួសារមានបញ្ហាគេមានវិបត្តិក្នុងផ្លូវចិត្តខ្ញុំថាភាពភាសាបានជួបនៅក្នុង Facebook នឹងច្រើនមែនតើដោយសារអតិពលពីឪពុកឬក៏ម្ដាយឬក៏ទាំងពីរឆ្លោះគ្នាហើយគ្នាមិនហ៊ាននិយាយប្រាប់ឪពុកម្ដាយផ្ទាល់ទេនិយាយប្រាប់អ្នកក្រៅខ្ញុំគណនថាភាពទទួលរឿងនឹងច្រើនដែរនៅក្នុង Facebook ហ្នឹងហើយជាការប៉ះពាល់ស្ទាក់អារម្មណ៍ហើយធ្វើឲ្យអ្នកនឹងកើតជំងឺសងូតសងាត់អត់ចង់រស់នៅក្នុងកន្លែងហ្នឹងគេទៅក្រៅគេនឹកឃើញទៅក្រៅសុបាយជាងហើយតើកាលណាមានក្មេងមានវិបត្តិផ្លូវចិត្តគឺមាន option 2មានជម្រើស2ទី1គឺគេទៅផឹកស្រាដើម្បីឲ្យសុបាយឲ្យភ្លេចរឿងទុក្ខកង្វល់ទី2ដើម្បីឲ្យបានសុបាយមកវិញគឺគេប្រើគ្រឿងញៀនហើយនឹងឯដែលជាគ្រោះថ្នាក់របស់យុវវ័យនៅពេលដែលគេពិបាកចិត្តនៅពេលដែលគេខូចចិត្តគេទៅហូបស្រាស្មើនឹងច្រានខ្លួនឯងទម្លាក់ជ្រោះពិបាកនឹងស្ដារមែនទែននៅក្នុងផ្លូវចិត្តសាស្ត្រក្តីខ្ញុំគណនថាភាពជួបលោកគ្រូពេទ្យនៅពេទ្យរុស៊ីក្តីតាមក្បួនពុទ្ធសាសនាក្តីគឺអ្នកដែលមានវិបត្តិផ្លូវចិត្តហើយទៅផឹកស្រាហើយនឹងជក់គ្រឿងញៀនគឺស្មើនឹងចរានខ្លួនឯងទម្លាក់ក្នុងជ្រោះអញ្ចឹងអញ្ចឹងបានប្រយ័ត្នប្រយែងបើក្នុងនាមយើងជាមិត្តភ័ក្តិជាសមាជិកក្នុងក្រុមគ្រួសារនៅពេលដែលមនុស្សមានភាពខុសឆ្គងឆ្គងអីយ៉ាងណាមួយកុំសូវដាក់បន្ទុកបន្ទោសស្ដីថាឲ្យគ្នាជន់គ្នាខ្លាំងពេកយើងអាចមានវិធីសាស្ត្រយ៉ាងណានៅតែស្ដីនៅតែថានៅតែនិយាយការពីកុំឲ្យធ្វើខុសអញ្ចឹងប៉ុន្តែថាទុកច្រកឲ្យគ្នាអាចកែខ្លួនហើយអាចឲ្យគ្នាមានឱកាសប្រាប់អំពីកំហុសហ្នឹងដល់យើងពីព្រោះអ្នកខ្លះដល់ពេលលំងលំងអីអីអញ្ចឹងទៅខុសឆ្គងគេលែងហ៊ាននិយាយប្រាប់ដល់ហ្នឹងមានគ្រោះថ្នាក់ដល់សមាជិកគ្រួសារនឹងកូនហ្នឹងដែលអ្នកដែលមានវិបត្តិហើយនិយាយប្រាប់អានឹងគ្រាន់បើបើមានអ្នកមានវិបត្តិហើយអត់និយាយអានឹងជារឿងគ្រោះថ្នាក់មែនតើករណីជាក់ស្ដែងមានប្អូនស្រីម្នាក់នោះមិនសូវនិយាយស្ដីហើយមានរឿងមិនសូវប្រាប់អ្នកណាហើយមករៀនបានតិចអីរៀនគួរបានខ្ពស់ហើយបានធ្វើការងារអីក្រុមហ៊ុនត្រឹមទៅបើមិនដឹងជាមានរឿងស្អីស្រាប់ទៅកើតទៅជា
toxic នៅម្នាក់ឯងស្មុគស្មាញខឹងឈឺឆៅប្រុងប្រើធ្លាក់ខ្លួនរហូតដល់ឋានៈអត់សំបីតែលើកបាយបច្ចុកមាត់ខ្លួនឯងនឹងលើកបានអានឹងខ្មែរយើងមានពាក្យមួយថាមនុស្សឈើបៀមទឹកឆាប់ពុកមនុស្សបៀមទុកឆាប់ស្លាប់ហ្នឹងណាចាអានឹងវាកត្តាគ្រួសារដែរបង្កើតបរិយាកាសមួយឲ្យកូនចៅអាចបើកបង្ហាញកំហុសឲ្យបើកបង្ហាញកំហុសឲ្យកុំជន់ប្រលិចគ្នាជួយលើកទឹកចិត្តគ្នាកែតម្រូវគ្នារុញគ្នាឲ្យបានខ្ពស់មកអានឹងទើបអាចជួយស្ថានភាពផ្លូវចិត្តនឹងបានជាចំណុចមួយដែលយើងក្នុងនាមជាមិត្តភក្តិចិត្តស្និទ្ធអីហ្នឹងក៏អាចជួយដែរហើយអ្នកដែលមានវិបត្តិហ្នឹងក៏កុំគួរនៅម្នាក់ឯងហើយក៏កុំបិទផ្លូវថាគ្មានណាជួយអញបានដែរមិនអញ្ចឹងទេវាមានផ្លូវអាចជួយបានបើយើងអាចបើកបង្ហាញប្រាប់អ្នកដទៃកុំគិតថាអស់លីងគ្មានជំរឿសអីទៀតទេអាហ្នឹងស្មើនឹងយើងដាក់សញ្ញាខណ្ឌនៅចុងជីវិតយើងអាហ្នឹងមិនកើតទេយើងក្នុងជីវិតនោះវាមានបញ្ហាស្មុគស្មាញច្រើនណាស់ហើយវាត្រូវការយើងស្វែងយល់ចំណាយពេលវេលាក្នុងជីវិតនឹងឲ្យបានច្រើនអញ្ចឹងបានខ្ញុំគណនាថាគ្រូសាសាលារៀនសំខាន់មែនតើខ្ញុំគណនាថាភាពសឹងតែឲ្យតម្លៃថាសាលារៀនយើងឲ្យបន្ទុកទៅលើផ្នែកខាងចំណេះចំណាញនឹងច្រើនមែនតើជាចំណេះចំណាញសម្រាប់ប្រកបមុខរបររកស៊ីអានឹងជារឿងមួយល្អហើយដែលសាលារៀនត្រូវផ្ដល់ឲ្យព្រោះតែមួយចំណែកធំទៀតមកគិតថាការមានមុខរបររកស៊ីចិញ្ចឹមជីវិតតែមួយមុខมันអាចធានាសុខុមាលភាពជីវិតដល់មនុស្សនឹងបានទេចាំបាច់ត្រូវតែមានជំនាញមួយទៀតផ្នែកខាងអប់រំផ្លូវចិត្តជំនាញទុនឬក៏ថាខ្មែរយើងមានការអប់រំចិត្តនឹងច្រើនមែនទែនតាមរយៈពុទ្ធសាសនាអញ្ចឹងបើសិនជាយើងមានតែជំនាញសម្រាប់ចិញ្ចឹមជីវិតតែមួយមុខហើយយើងខ្វះជំនាញសម្រាប់ធ្វើឲ្យជីវិតបានសេចក្តីសុខនឹងទូជាថារ៉ូស៊ីមានបានលុយកាក់កិត្តិយសគេឈ្មោះយើងមើលតួឯកចម្រៀងការ៉េនៅតែសម្លាប់ខ្លួនជាតារាស៊ូបស្តាហើយនឹងហើយនៅស្រុកខ្មែរយើងក៏មានមិនតិចដែរដែលមានទ្រព្យមានកិត្តិយសគេឈ្មោះហើយអ្នកខ្លះចង់ក្រោយបាញ់សម្លាប់ប្តីប្រពន្ធគ្នាអីវល់វ៉ក់ទាំងអស់ហ្នឹងអាហ្នឹងមានន័យថាមានចំណេះចំណាញសម្រាប់ចិញ្ចឹមជីវិតសម្រាប់រត់ទ្រព្យប៉ុន្តែអត់មានចំណេះចំណាញសម្រាប់គ្រប់គ្រងជីវិតធ្វើឲ្យជីវិតនឹងបានសុខហ្នឹងអញ្ចឹងស្មារតីគិតថាសាលារៀនជាផ្នែកមួយធំសម្រាប់ជួយដល់សុខុមាលភាពជីវិតរបស់ប្រជាពលរដ្ឋនឹងគួរតែបញ្ចូលកម្មវិធីនឹងទៅក្នុងកម្មវិធីសិក្សាតាំងពីទូចមករហូតដល់ធំសិស្សនឹងចេញទៅ
គេមានសមត្ថភាពទាំងជំនាញសម្រាប់ចិញ្ចឹមជីវិតមានសមត្ថភាពជំនាញសម្រាប់ធ្វើឲ្យជីវិតបានសុខនឹងទៅទៀតអឺហើយនឹងអតិពលសង្គមក៏វាជារឿងមួយសំខាន់ដែរដល់ពេលសង្គមយើងឲ្យតម្លៃទៅលើរបស់ brain brain នៅស្រុកថៃមានបញ្ហាហើយដោយសារយើងឲ្យតម្លៃទៅលើរបស់ brain brain របស់ទំនូបប៉ុណ្ណឹងប្រជែងប្រកួតគ្នាហ្នឹងអាហ្នឹងយើងគោះថ្នាក់មែនតើមនុស្សនោះវាគឺថារត់តាមអាហ្នឹងពេកទៅមិនសូវឲ្យតម្លៃទៅលើអូមនុស្សល្អមនុស្សនេះធ្វើឲ្យសង្គមបានត្រជាក់ត្រជុំចិត្តត្រជាក់ធ្វើវិធីសាស្ត្រហ្មិចហើយយកបុគ្គលនឹងជា role model នៅក្នុងសង្គមទៅហើយមនុស្សចិត្តប្រាំងឌូលូតាមហ្នឹងហើយហ្នឹងហើយអញ្ចឹងខ្ញុំក៏សូមភាពចូលរួមប៉ុណ្ណឹងចាស់សូមជូនប្រគិនប៉ុនកសោដល់កណាពុនចាស់បងប្អូនទាំងអស់គ្នាក្នុងកម្មវិធីជួយឆ្នាំខ្ញុំក៏សូមភាពឡើយនឹងនៅក្រុង Lowell Massachusetts នៅសហរដ្ឋអាមេរិកហើយនឹងមានពេលឱកាសបានផ្សាយជាជួយឆ្នាំហើយយ៉ាងបានទៅគលីឬក៏ទៅរដ្ឋផ្សេងៗចាំតាមញាតិញោមណាគាត់ចង់ជួបឬថានៅមនីសនៅ Washington State មានញាតិញោមគាត់ចង់មកទៅដែរហ្នឹងហើយសូមគេបុណ្យកុសលជូនបុណ្យកុសលញាតិញោមបានសុខចម្រើនបង